ប្រតិបត្តិព័ត៌មានស្ដីអំពីស្ថានភាពធារកាសសូមគោរពជំរាបជូនអំពីស្ថានភាពធារកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី25ដល់ថ្ងៃទី27កក្កដាឆ្នាំ2024ព្យុះទី4ឈ្មោះព្រះពិរុណបានថយឥទ្ធិពលនិងព្យុះឈ្មោះកាមីគ្របដណ្ដប់លើផ្ទៃសមុទ្រចិនខាងត្បូងនៅមានឥទ្ធិពលលើសមុទ្រអាដាមែនភាគកណ្ដាលនិងខាងកើតឈូងសមុទ្រថៃភាគកណ្ដាលនៃអាងទន្លេមេគង្គនិងមកលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យ1តំបន់វាលទំនាបស្ថានភាពមធ្យមអបបរមា23អង្សាសេនិងស្ថានភាពមធ្យមអតិបរមា31អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 4.50 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយនឹងផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% 2តំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា31អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 7.50 ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តមមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងតំបន់ជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយនឹងផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 30% 3តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអតិបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា30អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 5.50 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយនឹងផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.25 ម៉ែត្រអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី25កក្កដាឆ្នាំ2024 Subscribe, hate and share for more.